ប្រិមត្តជាត្រីមេត្រីរំជួលចិនបុរសម្នាក់សោកចិនរៀបការជាមួយនឹងសាកសពគូដណ្ដឹងដោយសារហេតុផលក្តុកក្តួលមួយនេះ Facebook រំជួលចិត្តចំនួននឹងកោតសរសើរបុរសស្មោះស្នេហ៍ដែលហ៊ានពលី ដោយឡែកយោងតាមប្រភព7 New បានឲ្យដឹងថាបុរសស្មោះស្នេហ៍ខាងលើមានឈ្មោះថាស៊ូស៊ីណានមានអាយុ 35 ឆ្នាំចំណែកឯគូដណ្ដឹងរបស់គាត់មានឈ្មោះថាយ៉ាងលូមានអាយុ 34 ឆ្នាំអ្នកទាំងពីរត្រូវបានកេដណ្ដឹងថាបានកសាងទំនាក់ទំនងស្នេហាក្នុងន័យជាគូសង្សាររហូតបានក្លាយទៅជាគូដណ្ដឹងនឹងគ្នា អស់រយៈពេល 12 ឆ្នាំមកហើយ ហើយក៏នឹងត្រៀមរៀបចំពិធីមង្គលការឆាប់ៗនាគ្រាពេលនោះផងដែរប៉ុន្តែផ្ទុយទៅវិញ 3 ខែក្រោយមក អ្វីៗដែលជាការគ្រងទុកត្រូវបានផ្លាស់ប្ដូរបន្ទាប់ពី យ៉ាង បានចាប់ផ្ដើមមានអាការៈឈឺចុកចាប់ដើមទ្រូងរហូតធ្វើរោគវិនិច្ឆ័យរកឃើញថា នាង បានកើតជំងឺមហារីកសូដិនរឿងរ៉ាវរបស់ស៊ូនិងគូដណ្ដឹងរបស់នាង ត្រូវបានគេចែកចាយពេញបណ្ដាញសង្គមនិងធ្វើឲ្យមហាជនជាច្រើនមានក្តីអាណិតអាសូរជាពន់ពេញ អ្នកលេងបណ្ដាញសង្គមនៅប្រទេសចិនមានការភ្ញាក់ផ្អើលហើយក៏អាណិតអាសូរចំពោះពួកគេទាំងពីរនាក់ផងដែរបុរសម្នាក់នេះសោកចិត្តរៀបការជាមួយសាកសពគូដណ្ដឹងដើម្បីបញ្ជាក់ចិត្តស្មោះថាគាត់ពិតជាស្រឡាញ់នាងអស់ពីចិត្តអស់ពីបេះដូងទោះបីជានាងស្លាប់ក៏ដោយពួកគេទាំងពីរនាក់ក៏មានឈ្មោះជាប្តីប្រពន្ធរហូតតរៀងទៅ អ្នករីរូបនេះបានស្លាប់បាត់បង់ជីវិតដោយសារជំងឺមហារីកសូដិនតស៊ូព្យាបាលអស់ជាច្រើនឆ្នាំយ៉ាងណាក៏មិនជាទីបំផុតនាងក៏ត្រូវទទួលមរណភាពក្នុងវ័យ 34 ឆ្នាំចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា